dai bong bon tang ok khnia som swa kom mok kan channel lu la mu tuk mu tuk bat channel yeung khnyom mien ka phon lu la mu tuk mu tuk che rieng roal thngai la nam pi damlai thop som rom damlai tiep cheang ti psa bong bon teng aich yok te pra pra rue ko yok te lu bon to aich chamneng ko tha ban ba bong bon chong lu lan rue ko mien lan mu tuk mu tuk chong lu bon to rue ko lu pranyap bong bon aich tom neak tom nong bo khnyom bat dambai oy chuay phsap sai poramien roba bong bon bat thngai ni khnyom mien lan mu kreung chong phsap sai teu bong bon da mien bomnong chong teing lan mu tuk mu tuk da mien kunnapheap lo nang damlai somrom damlai thauk cheang ti phsa bong bon aich meul lan ni ban bat bo bong bon teing teu prakat che mon khom bomnong nu te nang peing chat che mon khan lan ni មើលទៅវាមានលក្ខណៈថ្មីស្អាតអាចយកទៅប្រើប្រាស់បងប្អូនតែងទៅប្រកាសជាចំណេញហើយសង្ឃឹមថាបងប្អូនបានទិញឡាននេះបានសម្រេចបងប្អូនមានបំណងចង់ទិញឡាននេះអាចទំនាក់ទំនងទៅលេខទូរស័ព្ទខ្ញុំនឹងដាក់នៅខាងចុងនៃវីដេអូឬក៏ខមមិនលេខទូរស័ព្ទបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំបាទ ខ្ញុំបាទនឹងតាក់ទងទៅបងប្អូនភ្លាមបងប្អូនទម្លាក់លេខបាទតម្លៃនឹងគុណភាពឆានែលយើងខ្ញុំមានធានាជូនបងប្អូនបាទបងប្អូនទិញទៅប្រកាសជាខំបំណងនោះទេហើយបងប្អូនទិញហើយបានសម្រេចសូមជូនពរឲ្យបងប្អូនរកស៊ីទទួលទានមានបានគ្រប់ភារកិច្ចយកឡាននេះទៅប្រើប្រាស់ជោគជ័យបើយកទៅលក់បន្តសូមឲ្យបងប្អូនចំណេញថវិកា បាទហើយក៏សូមអរគុណជាច្រើនចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាទហើយបងប្អូនពេញចិត្តវីដេអូរបស់ខ្ញុំបាទបងប្អូនគ្រាន់តែជួយចុចឡាយនិងជួយចុចសាប់ស្ក្រាបហើយដាក់រូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតបាទហើយខ្ញុំបាទក៏សូមអរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត